សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ការសម្រាយរឿងខ្លីៗរឿងបេះដូងអ្នកក្រប៉ុន្តែមុននឹងបន្តសាច់រឿងរបស់យើង admin សូមរំលឹកពាក្យមុនបន្តិចកាត់ចូលមកដល់នាមានដដែលអ្នកទាំងអស់គ្នាឃើញថានៅពេលហ្នឹងគឺគេបានជួបជាមួយនឹងសង្សារស្រីរបស់គេហ្នឹងនៅមាត់ទឹកដដែលម្នាក់ស្រីហ្នឹងដែលជិះឡានជាមួយប្រុសផ្សេងនៅពេលហ្នឹងនាមានក៏បាននិយាយប្រាប់សង្សាររបស់ខ្លួនថាពុករបស់គេហ្នឹងចង់ឲ្យខ្លួនចូលដណ្ដឹងសង្សារហ្នឹងរៀបការឲ្យលឿនៗតែម្ដងព្រោះតែពួកគេហ្នឹងគឺបានតាក់ទងគ្នារយៈពេល5ឆ្នាំមកហើយនាមានក៏មានកម្រងថាថ្ងៃស្អែកហ្នឹងនាំនាងទៅជួបនឹងហូបបាយជុំគ្នាជាមួយនឹងគ្រួសារនៅខាងប្រុសហើយនៅពេលហ្នឹងម្នាក់ស្រីគ្រាន់តែលឺភ្លាមលក្ខណៈថាឆ្លេឆ្លាឆោឡោអញ្ចឹងណាហើយក៏បាននិយាយថាចាំមើលនាងពិភាក្សាគ្នាជាមួយនឹងបងប្រុសរបស់នាងសិនព្រោះតែខ្លួនជាស្រីទៅលេងផ្ទះខាងប្រុសវាមើលទៅដូចជាមិនសមហើយនៅពេលហ្នឹងនាមានហេតុតែស្រឡាញ់គេពេកអ្នកទាំងអស់គ្នាក៏បានយល់ស្របតាមគំនិតរបស់ម្នាក់ស្រីហ្នឹងទៀតឥឡូវកុំឲ្យខាត់ពេលយូរយើងចូលភាពបន្តតែម្ដងឃើញថាពូមឿនគាត់ក៏បាននាំមិញឌឿនហ្នឹងមកមើលគ្រូអោយទៀតហើយគ្រូអោយក៏បាននិយាយថាគួរតែឲ្យកែហ្នឹងឆាប់រៀបការបើមិនអញ្ចឹងទេកូនស្រីរបស់ពូមឿនឯងដកចិត្តមិនរួចពីអាវ៉ានោះទេពូមឿនគាត់ក៏បាននិយាយថាកូនកែវនេះណាជាមនុស្សដែលរឹងរូសខ្លាំងណាស់មិនមែនឲ្យរៀបការគឺរៀបការភ្លាមនោះទេមិញឌឿនគាត់ក៏បានចាក់ចុចបន្ថែមទៀតថាឆាប់ឲ្យកែវហ្នឹងរៀបការឲ្យលឿនទៅបើមិនចង់ឲ្យនាងតាក់ទងជាមួយនឹងអាវ៉ានោះទៀតនៅពេលហ្នឹងគ្រូអោយក៏បាននិយាយទៀតថាកូនស្រីរបស់លោកបងត្រូវតែរៀបការជាមួយនឹងបុរសម្នាក់ណាដែលកើតឆ្នាំម្សាញ់នៅពេលដែលរៀបការជាមួយនឹងបុរសឆ្នាំម្សាញ់ហើយគេនឹងនាំឲ្យគ្រួសាររបស់ពូមឿនហ្នឹងកាន់តែចម្រុងចម្រើនជាងមុនទៅទៀតជាពិសេសណារិស័យគឺឡើងខ្ពស់តដែរតែម្ដងគ្រាន់តែលឺអញ្ចឹងពូមឿនរបស់យើងហ្នឹងគឺថាសប្បាយចិត្តខ្លាំងមែនតើនៅពេលហ្នឹងមិញឌឿនគាត់ក៏បាននិយាយធានាថាចាំគាត់នឹងដើរសម្រង់មើលបរិសក្នុងភូមិហ្នឹងនរណាខ្លះកើតឆ្នាំម្សាញ់យកមកឲ្យពូមឿនមើលកាត់ចូលមកដល់យប់ឡើងគឺមិញឌឿនដដែលឃើញថានៅពេលហ្នឹងគឺគាត់បានអង្គុយនិយាយជាមួយនឹងកូនប្រុសរបស់គាត់ដោយនីដានហ្នឹងក៏បាននិយាយថាម៉ែអញ្ចឹងខ្ញុំចិត្តរៀបការជាមួយកែវឲ្យមែនអត់មិញឌឿនគាត់ក៏បាននិយាយថាមែនហើយដោយសារតែពូមឿនហ្នឹងគឺគាត់ជឿគ្រប់សម្ដីរបស់គ្រូអោយតែម្ដងអញ្ចឹងគាត់នឹងអាចរកប្តីឲ្យកែវឆាប់ៗនឹងឯងកាត់ចូលមកដល់ព្រឹកឡើងឃើញថាពូមឿនគាត់ក៏បានមកផ្ទះរបស់មិញភាដែលគាត់កំពុងតែអង្គុយនៅមុខផ្ទះហ្នឹងគ្រាន់តែមកដល់ភ្លាមគឺធ្វើរឹកក្អេងក្អាំងតែម្ដងគាត់ក៏បានសួររកអាវ៉ាក៏ប៉ុន្តែអាវ៉ាមិននៅនោះទេដោយអាវ៉ាមិននៅគាត់ក៏បានផ្ដាំផ្ញើទៅតាមមិញភាហ្នឹងថាឈប់ឲ្យអាវ៉ាហ្នឹងទៅតាក់ទងកូនស្រីរបស់គាត់ទៀតដោយសារតែកូនស្រីរបស់គាត់ហ្នឹងគឺចិត្តរៀបការហើយមិញភាគាត់ក៏បាននិយាយថាកែវចិត្តរៀបការគឺជារឿងរបស់កែវមានអីតាក់ទងជាមួយនឹងកូនប្រុសរបស់គាត់ទៅរាល់ថ្ងៃនេះគឺគាត់ឃើញកែវមករកវ៉ាមិនដែលឃើញវ៉ាទៅរកកែវផងប៉ុន្តែអ្នកនៅទីនេះគឺស្វាគមន៍កែវគ្រប់ពេលតែម្ដងមិញភាគាត់ក៏បាននិយាយទៀតថាគាត់នឹងមិននិយាយអ្វីទាំងអស់មិននាំពាក្យទៅប្រាប់អ្នកណាទាំងអស់ក្មេងៗធ្វើអីជារឿងរបស់ក្មេងៗណាមួយពួកគេមិនដែលធ្វើអីខុសឆ្គងផងហើយបើសិនជានីវ៉ានឹងស្រឡាញ់កែវមែនគេក៏មានសមត្ថភាពចូលស្ដីកែវតាមផ្លូវច្បាប់ដែរប្រាប់ឲ្យដឹងទៅពូមឿនគាត់ក៏បាននិយាយទៀតថាសមត្ថភាពត្រឹមជាអ្នកលក់បន្លែហ្នឹងអីគាត់ក៏បានសើចចំអកឲ្យដើរចេញទៅកាត់ចុះមកដល់ក្នុងចំការវិញឃើញថានៅពេលហ្នឹងនីដានកំពុងតែឈរបញ្ជាកម្មករឲ្យធ្វើការលឿនៗអញ្ចឹងណាហើយនៅពេលហ្នឹងកែវក៏បានមកដល់ដែរហើយនីដានគ្រាន់តែឃើញកែវភ្លាមគឺថាសប្បាយចិត្តមែនទែនក៏បានស្ទុះមករកនាងហើយក៏បានសួរនាំកែវអញ្ចឹងទៅថាមានដេកយល់សប្អីអត់ដូចជាយល់សប្ឃើញពស់អីអញ្ចឹងណានៅពេលហ្នឹងកែវក៏បាននិយាយថាមិនក៏បងដែរដឹងថាខ្ញុំយល់សប្ឃើញពស់នីដានក៏បាននិយាយថាបើយល់សប្ឃើញពស់គឺដល់គូប្រេងនោះឯងកែវក៏បាននិយាយថាចុះបើយល់សប្ឃើញពស់ហើយក៏ប៉ុន្តែនាងក៏បានទាញប្រកាក់មកហើយបានកាប់ពស់នោះជា2ជា3កំណាត់វិញយ៉ាងម៉េចដែរនីដានក៏បានសួរថាអូនកាប់ពស់ធ្វើអីកែវក៏បានឆ្លើយវិញថាមកពីពស់ហ្នឹងគឺគួរឲ្យស្អប់ខ្លាំងពេកគឺពស់មានពឹសបើនៅក្បែរវានាំតែនាំគ្រោះថ្នាក់ដល់ជីវិតនោះទេក៏មានបងស្រីម្នាក់បានលូកមាត់មកថាបើក្មួយយល់សប្ឃើញពស់នោះគឺមានន័យថាក្មួយដល់គូប្រេងហើយក៏ប៉ុន្តែបើក្មួយកាប់ពស់នោះឲ្យងាប់វិញណាគឺមានន័យថាគូប្រេងរបស់ក្មួយរបូតទៅវិញហើយគាត់និយាយទាំងសម្លឹងទៅនីដានអញ្ចឹងណាកែវក៏បានសើចហើយបាននិយាយថាអញ្ចឹងសំណាងហើយដែលនាងបានកាប់ពស់នោះងាប់ខំអីនាងបានប្តីចរិតពស់វែកហើយនឹងច្បាស់ជាសយធំពេញមួយជីវិតតែម្ដងចំណែកឯនីដានវិញគឺគ្មានពាក្យអីតវ៉ាតែម្ដងឲ្យសមមុខអញ្ចឹងចោះកាត់ចុះមកដល់យប់ឡើងឃើញថានីវ៉ាក៏បានអង្គុយនិយាយគ្នាជាមួយនឹងអ៊ំនៅពេលហ្នឹងនីវ៉ាក៏បាននិយាយថាគេឆ្ងល់ដល់ហើយហេតុអីក៏គ្រួសាររបស់ពូមឿនហើយនឹងតាដួងហ្នឹងមិនក៏មិនចូលចិត្តគ្រួសាររបស់គេហើយដូចជាមិនមែនតែរឿងក្រហ្នឹងតែមួយមុខនោះទេមិញភីគាត់ក៏បាននិយាយថារឿងហ្នឹងគឺវាវែងឆ្ងាយខ្លាំងណាស់បូករួមទាំងរឿងផ្ទាល់ខ្លួនផងដែរដែលគាត់ក៏បាននិយាយរៀបរាប់ប្រាប់នីវ៉ាថាកាលពីមុនគឺគាត់ធ្លាប់បម្រើនៅក្នុងផ្ទះរបស់តាដួងដែលគាត់ខំគោរពតាដួងហ្នឹងគឺជាចាស់ទុំម្នាក់តែមិននឹកស្មានថាគាត់គឺជាចាស់ព្រើសោះមិញភីគាត់ក៏បានស្រមៃទៅដល់អតីតកាលនៅពេលហ្នឹងគឺគាត់កំពុងតែអង្គុយមុជទឹកដោយចង់ពងមុជទឹកដុសក្អាលដុសអីនៅលើមាត់ទឹកអញ្ចឹងទៅហើយនៅពេលហ្នឹងតាដួងក៏បានលួចមើលគាត់មុជទឹកផងដែរក្រោយមកទៀតនៅពេលដែលមិញភីបានយកនំយកអីឲ្យគាត់ហូបគាត់ក៏បានយកនំហ្នឹងទៅបញ្ចុកមិញភីហើយក៏បានសួរមិញភីហ្នឹងមានមនុស្សសំខាន់នៅក្នុងចិត្តអីនៅដោយឃើញមិញភីមានសម្រស់ស្រស់ស្អាតហើយខិតខំធ្វើការអញ្ចឹងគាត់ក៏បាននិយាយថាគាត់ចង់បានមិញភីហ្នឹងធ្វើជាប្រពន្ធមិញភីគាត់ក៏បាននិយាយថាសុំទោសអ៊ំខ្ញុំគោរពអ៊ំដូចជាពុករបស់ខ្ញុំអញ្ចឹងហេតុអីក៏អ៊ំគិតបែបនេះអ៊ំគឺជាមនុស្សចាស់មានទាំងកូនមានទាំងចៅហេតុអីក៏មិនគិតទៅរកវត្តវ៉ាគិតទៅយកកម្មតណ្ហាដាក់នៅក្នុងខ្លួនទៅវិញហើយនៅពេលហ្នឹងតាដួងគឺខឹងខ្លាំងមែនតើនៅពេលហ្នឹងគាត់ក៏បាននិយាយថាគាត់ឲ្យជំរើសទៅមិញភី
ទី1គឺព្រមទទួលយកគាត់ធ្វើជាប្តីទី2បើមិញភីមិនព្រមធ្វើជាប្រពន្ធរបស់គាត់ទេគឺត្រូវតែឈប់ធ្វើការនៅទីនេះមិញភីឆ្លើយមិនស្ទាក់ស្ទើរនោះទេគាត់ក៏បាននិយាយថារកអ្នកផ្សេងជំនួសគាត់ទៅនេះហើយគឺជារឿងដើមហេតុដែលតាដួងនឹងគឺស្អប់គ្រួសាររបស់មិញភីខ្លាំងមែនតើអ្នកទាំងអស់គ្នាតាដួងចង់បានគេធ្វើប្រពន្ធមិនបានក៏តាមដាក់បណ្ដាសាគេរហូតមិញភីក៏បាននិយាយទៀតថាបើចង់ផ្សះផ្សាគ្នាជាមួយគ្រួសាររបស់តាដួងគឺមានតែឲ្យនីវ៉ានឹងគឺចូលស្ដីដណ្ដឹងកែធ្វើជាប្រពន្ធតែម្ដងគ្រាន់តែលឺអញ្ចឹងអាវ៉ាកំពុងតែផឹកទឹកនោះគឺថាព្រុសភ្លាមតែម្ដងយើងកាត់ចុះមកដល់កែបន្តិចឃើញថានៅពេលហ្នឹងគឺនាងកំពុងតែនិយាយទូរស័ព្ទជាមួយនឹងនួនហើយឃើញថាកែវគឺនឹកបងស្រីខ្លាំងមែនទែនព្រោះគេមិនដែលជួបមុខគ្នាសោះតាំងពីរៀបការហើយអញ្ចឹងទៅកែវក៏បាននិយាយថានាងទៅលេងនួនបានអត់តែនួនមិនឲ្យទៅនោះទេដល់និយាយថាចាំពេលបងទំនេរចាំបងទៅលេងវិញហើយកំពុងតែនិយាយនោះនួនក៏បានបញ្ញាសុំឈប់និយាយត្រឹមនោះទៅកាត់ចុះមកដល់ព្រឹកឡើងវិញគឺកែមកដល់ផ្ទះនីវ៉ាទៀតហើយអ្នកទាំងអស់គ្នាហើយនៅពេលហ្នឹងគេក៏បានជួយកាត់បន្លែវ៉ាអញ្ចឹងណាមើលទៅនៅពេលដែលបានមកជួបវ៉ាទឹកមុខរបស់កែវគឺសោះស្រាយខ្លាំងមែនទែនហើយសប្បាយចិត្តខ្លាំងទៀតផងដោយមិនខ្លាចពុករបស់ខ្លួនឬក៏តាដួងមកស្ដីថាឲ្យទៀតនោះទេសាច់រឿងភាគទី25ក៏បានឆ្លេះត្រឹមនេះចង់ដឹងភាគបន្តទៅជាយ៉ាងណាកុំភ្លេចចាំតាមដានទាំងអស់គ្នាណា